នតើមានរឿងអីទៅអ្នកណាមកស្រែកអាឡូអាឡានៅទីនេះហើយលើដល់បន្ទប់ខ្ញុំទៀតផង អូតើមានអ្នកណាទៀតទៅអ្នកនាង គឺអ្នកស្រីទី1ទី2នឹងណាឆ្លោះគ្នាមើលតែឆ្កែអូច្រឡំមាត់ថ្ងៃនេះលោកចៅបាយស្រុកស្លៀកពាក់ស្អាតបាត់ដល់ហើយខ្ញុំពិតជាសប្បាយចិត្តមែន ដើមមិនទាន់ទេ បើដើរមិនទាន់ដើរឲ្យលឿនមកព្រោះបងបញ្ញា លោកបងហឹមគួរឲ្យធុញណាស់នៅជាមួយអាកាចាស់នេះយូរយូរទៅដូចជាគ្មានក្តីសុខសោះយើងធ្វើល្អសិនចុះចាំដល់ពេលយើងពេលណា អាកាចាស់ឯងនឹងបានដឹងគ្នាហើយ អូកូនដនមកដល់ល្មមហេតុអីក៏កូនក្រមកម្លេះអ្នករាល់គ្នាចាំកូនយូ ខ្ញុំ រហើយ សុំទោសផងដែលឲ្យចាំយូរពុកខ្ញុំមកហើយចាំខ្ញុំយូរទេ អូមិនអីទេកូនមកល្អហើយអង្គុយសិនមកចាំនិយាយគ្នា ចាលោកពុក ក្មួយច័ន្ទនេះក្មួយសម្រាប់ចិត្តហើយមែនទេថាព្រមយកកូនរបស់អ៊ំហើយមែនទេ រឿងនេះសាច់តែលោកពុកទេ បើលោកពុកយល់ព្រមខ្ញុំក៏យល់ព្រមដែរ យ៉ាងម៉េចហើយលោកសេដ្ឋីគិតយ៉ាងម៉េចដែរអូខ្ញុំប្រកាសជាលើកឲ្យហើយដូចដែលខ្ញុំបាននិយាយពីមុនអញ្ចឹងខ្ញុំមិនធ្វើឲ្យលោកចៅហ្វាយស្រុកអស់សង្ឃឹមទេចុះក្មួយដនវិញគិតយ៉ាងម៉េចដែរ គឺខ្ញុំតាមតែលោកពុកចុះយ៉ាងណាក៏ខ្ញុំមិនអាចប្រកែកបានទៅហើយហេតុអីបុរសម្នាក់នេះមើលទៅដូចជាមិនពេញចិត្តទាល់តែសោះហើយរឹកពីដូចជាតាមឪពុកគេណាស់ លោកបងចុះរឿងបណ្ដាការវិញតើលោកបងយកប៉ុន្មានទៅរឿងនេះកុំបារម្ភអីខ្ញុំមិនឲ្យលោកសេដ្ឋីអអន់សពន់ចិត្តឡើយប៉ុន្មានក៏ខ្ញុំហ៊ានឲ្យដែរលោកបងលោកបងយកប៉ុន្មានទៅឆាប់និយាយមកបើលោកបងមិននិយាយទេទុកឲ្យខ្ញុំជាអ្នកនិយាយក៏បានដែរគឺខ្ញុំយកអូលោកចៅហ្វាយស្រុកខ្ញុំមិនយកច្រើនទេខ្ញុំសុំត្រឹមតែ100ដំឡឹងទៅបានហើយរឿងចាប់ចែងកម្មវិធីទុកឲ្យខ្ញុំជាអ្នកចាប់ការទៅបានហើយបានខ្ញុំយល់ព្រមបើអញ្ចឹងយើងនិយាយគ្នារួចហើយខ្ញុំគិតថាលាលោកសេដ្ឋីទៅផ្ទះវិញហើយកូនដនកូនទៅផ្ទះជាមួយពុកទេ អត់ទេពុកខ្ញុំទៅរោងចក្រតែម្ដងការងារនៅទីនោះច្រើនណាស់ពុកអញ្ជើញចុះ ស្រេចតែកូនចោះបើអញ្ចឹងខ្ញុំលាអ្នករាល់គ្នាទៅវិញហើយសូមអញ្ជើញបាទសូមអញ្ជើញ នាងនាងច័ន្ទខ្ញុំលាទៅហើយលោកសេដ្ឋីខ្ញុំទៅហើយ អូអ៊ំគិតថាឲ្យកូនច័ន្ទជូនដំណើរទៅល្អជាង មិនអីទេអ្នកនាងខ្ញុំអរគុណហើយខ្ញុំទៅហើយពុកបើអញ្ចឹងខ្ញុំទៅបន្ទប់ហើយណាពុក ឈប់សិនលោកបងចុះឯណារង្វាន់អូនចង់បានរង្វាន់ឆាប់តាមមកលោកបងលោកបងឈប់សិនលោកបង អ្នកបងនេះអ្នកបងមិនលឺទេថាលោកបងបើចង់បានរង្វាន់ឲ្យទៅតាមលោកបងនេះអ្នកបងមិនលឺទេហ៎ យើងលឺហើយមិនបាច់ប្រាប់ទេលោកបងចាំខ្ញុំផង ឲ្យគ្រាន់បើសិនចុះកុំឲ្យដល់វេនយើងឲ្យសោះ អ្នកប្រុសឃើញហើយមែនទេ ថាគេលួចថ្នាំពិតមែនអ្នកប្រុសត្រូវតែដាក់ទោសវាអ្នកប្រុសលើកនេះខ្ញុំមិនបានធ្វើទេខ្ញុំមិនបានលួចថ្នាំនេះយូរទៅលក់ទេអ្នកប្រុសអ្នកប្រុសគូតែជឿខ្ញុំមានគេចោតប្រកាន់ខ្ញុំទេអ្នកប្រុសអ្នកប្រុសកុំជឿវាឲ្យសោះផុសທາງច្បាស់បែបនេះហើយអ្នកប្រុសគូតែដាក់ទោសវាឲ្យបានបើអ្នកប្រុសមិនដាក់ទោសវាទេកម្មករអីទៀតមិនខ្លាចឡើយអ្នកប្រុសអ្នកប្រុសខ្ញុំពិតជាមិនបានធ្វើមែនអ្នកប្រុសគូតែជឿខ្ញុំខ្ញុំនិយាយមែនណាផុសតាំងច្បាស់បែបនេះហើយខ្ញុំត្រូវតែធ្វើតាមច្បាប់នៅទីនេះអ្នកណាធ្វើខុសត្រូវតែដាក់ទោសហើយត្រូវតែបណ្ដេញដែរអ្នកប្រុសកុំបណ្ដេញខ្ញុំអីខ្ញុំសូមវរមានគេចោទប្រកាន់ខ្ញុំទេខ្ញុំពិតជាមិនបានធ្វើមែនអ្នកប្រុសឲ្យខ្ញុំសុំទោសផងខ្ញុំត្រូវតែធ្វើតាមច្បាប់នៅទីនេះខ្ញុំដេញបងចេញចាប់ពីស្អែកនេះទៅបងមិនបាច់មកធ្វើការទៀតទេអ្នកប្រុសកុំដេញខ្ញុំអីបើអ្នកប្រុសដេញខ្ញុំទៅតើកូនប្រពន្ធខ្ញុំបានអីហូបទៅអ្នកប្រុសខ្ញុំសូមវរកុំដេញខ្ញុំអីឯងមិនលឺទេថាអ្នកប្រុសដេញឯងហើយឬមួយឯងចង់ឲ្យយើងអូសឯងចេញពីទីនេះឆាប់ចេញទៅបានខ្ញុំទៅក៏បានដែរដល់រាបណាដែលខ្ញុំមិនបានធ្វើខុសខ្ញុំត្រូវតែរកផុសតាំងបញ្ជាក់ថាខ្ញុំស្អាតស្អំឲ្យតតែបានអ្នកណាខុសអ្នកណាត្រូវលោកមេការគង់តែដឹងទេអ្នកប្រុសរក្សាខ្លួនផងខ្ញុំលាអ្នកប្រុសហើយ នេះដូងងាជាមេការនៅទីនេះអ្នកណាខុសអ្នកណាត្រូវត្រូវតែដាក់ទោសទៅតាមច្បាប់ម្យ៉ាងទៀតអ្នកដែលធ្វើការនៅទីនេះត្រូវតែគោរពច្បាប់អ្នកណាធ្វើខុសត្រូវតែដាក់ទោសដូចគេអញ្ចឹងល្ងាចនេះលោកសេដ្ឋីបានបញ្ជូនថ្នាំមកបងជួយមើលការខុសត្រូវផងព្រោះល្ងាចនេះខ្ញុំមិនមកកន្លែងទេបាទអ្នកប្រុសទុកចិត្តលើខ្ញុំចោះខ្ញុំមិនធ្វើឲ្យអ្នកប្រុសខកបំណងឡើយបើអញ្ចឹងខ្ញុំលាអ្នកប្រុសទៅហើយតែយើងកញ្ចាប់បន្លាចេញពីបានមួយអ្នកហើយអ្នកណាមកទើសមុខមាត់យើងមិនលើកលែងឲ្យជាដាច់ខាត លោកបងថ្ងៃនេះលោកបងគិតចេញទៅណាដែរហើយតែងខ្លួនស្អាតបាតទៀតផងអូគឺបងនេះចេញទៅផ្ទះលោកចៅហ្វាយស្រុកបងគិតថាទៅរកជាថ្នាំយកមកផឹកបន្តិចព្រោះបងនេះដូចជាអស់កម្លាំងលិតហើយក្នុងខ្លួនណាស់នេះអូនតៃមានអីមែនទេបើគ្មានអីទេបងទៅហើយឈប់សិនលោកបងលោកបងខ្ញុំសុំលោកបងទៅដែរបានទេយ៉ាងម៉េចចេះរាល់ដងបងចេញទៅណាមិនឯងទៅតាមទីហេតុអីថ្ងៃនេះក៏ចង់ទៅតាមបងទៅវិញបងពិតជាមិនយល់ទេគឺខ្ញុំចង់ទៅមើលថែលោកបងនឹងណាក្រែងលោកបងមិនស្រួលខ្លួនមែនទេបើទៅតាមផ្លូវមានរឿងអីនោះពិតជាយ៉ាប់ហើយលោកបងឲ្យខ្ញុំទៅណាលោកបងពិតមែនហើយបានទៅក៏ទៅបើអញ្ចឹងយើងទៅថ្ងៃណាហើយចាលោកបងប្រយ័ត្នផងថ្ងៃនេះហេតុអីផ្ទះក៏ស្ងាត់ម្ល៉េះទៅណាអស់ហើយចេះនាងយ៉ែមនាងយ៉ែមឮយើងហៅទេនាងយ៉ែមអ្នកបំរើក៏មិនឃើញទៀតម្នាក់ម្នាក់បាត់ក្បាលទៅណាអស់ហើយនាងយ៉ែមចាអ្នកស្រីខ្ញុំមកហើយអ្នកស្រីទី1មានអីប្រើខ្ញុំទេចាឯងមានដឹងទេថាអ្នកផ្ទះនេះគេទៅណាអស់ហើយបានជាស្ងាត់បែបនេះអូថ្ងៃនេះនាងចានទៅផ្សារហើយចំណែកលោកម្ចាស់វិញក៏ខ្ញុំមិនដឹងដែរអ្នកស្រីទី2ក៏ខ្ញុំមិនដឹងទៅណាដែរអ្នកស្រីអូបានហើយពិតជាមិនបានការមែនចង់ទៅណាក៏ទៅចាលោកស្រីពិតជាកាចមែននាងទៅថ្ងៃនេះហេតុអីក៏ចម្លែកម្ល៉េះរាល់ថ្ងៃមិនដែលបាត់ទៅណាទេហេតុអីថ្ងៃនេះមិនឃើញអញ្ចឹងមិននៅល្អហើយយើងគិតថាទៅលួចប្រាក់នាងបន្តិចសិនយើងមកដល់ផ្ទះលោកចៅហ្វាយស្រុកហើយខានមកយូរដូចជាប្លែកច្រើនណាស់ចាន់បើអញ្ចឹងយើងទៅជួបលោកចៅហ្វាយស្រុកទៅផ្ទះលោកចៅហ្វាយស្រុកនៅទីនេះពិតជាធំមែនហើយក៏ស្អាតទៀតផងបើយើងបានគ្រប់គ្រងនៅទីនេះប្រកាសជាប្រសើរហើយតៃឮបងស៊ូទេចាលោកបងបើអញ្ចឹងយើងទៅថ្ងៃនេះខ្ញុំពិតជាសប្បាយចិត្តណាស់ដែលលោកសេដ្ឋីបានអញ្ជើញមកផ្ទះខ្ញុំផ្ទាល់ខ្ញុំក៏អញ្ចឹងដែរបានជួបលោកចៅហ្វាយស្រុកម្ដងទៀតហើយថ្ងៃនេះលោកសេដ្ឋីមានកិច្ចការដែរថែមទាំងយកភរិយាមកទៀតហើយនាងតីសុខសប្បាយទេចាសុខសប្បាយទេលោកចៅហ្វាយស្រុកពេលនោះនាងវតីមើលលោកចៅហ្វាយស្រុកមិនដាក់ភ្នែកឡើយគឺខ្ញុំមកនេះគឺខ្ញុំមកជាថ្នាំលោកចៅហ្វាយស្រុកព្រោះខ្ញុំនេះល្វើយអស់ដៃអស់ជើងយ៉ាងមិនដឹងទេតើលោកចៅហ្វាយស្រុកមានដែរឬទេបុរាណខ្ញុំគ្មានទេតែបើថ្នាំប្រភេទគ្រាប់វិញគឺខ្ញុំមានបើអញ្ចឹងចាំខ្ញុំប្រើឲ្យគេយកមកឲ្យបាទប៉ុន្តែលោកចៅហ្វាយស្រុកទិញថ្នាំឬឈើពីខ្ញុំបានន័យថាលោកចៅហ្វាយស្រុកទិញយកមកផលិតថ្នាំគ្រាប់ពិតមែនទេពិតមែនហើយនេះលោកស្ថីមានអីមែនទេចៅហ្វាយស្រុកម្នាក់នេះពិតជាឆ្លាតមែនហើយមានមជ្ឈតាខ្ពស់ទៀតផងតើលោកចៅហ្វាយស្រុកផលិតថ្នាំគ្រាប់នេះយូរហើយឬនៅខ្ញុំទៅតែដឹងទេថាលោកចៅហ្វាយស្រុកមានមុខរបរបែបនេះដែររឿងនេះខ្ញុំមិនដែលប្រាប់អ្នកណាទេមានតែលោកសេដ្ឋីទេដែលខ្ញុំហ៊ានប្រាប់ ព្រោះយើងចិត្តខ្លាចជាអ្នកដន្លងនឹងគ្នានោះអីពិតមែនទេលោកសេដ្ឋីពិតមែនហើយបាទ នេះលោកចៅហ្វាយស្រុកនៅម្នាក់ឯងមែនទេចុះឯណាលោកដន អូកូនដនខ្ញុំបានប្រើឲ្យគេទៅមើលការខុសត្រូវនៅឯរោងចក្រផលិតថ្នាំហើយបើមិនយល់ទោះទេល្ងាចនេះអ្នកទាំងពីរនៅហូបបាយនៅទីនេះមួយពេលបានទេជាការអរគុណយ៉ាងមិនដែរលោកសេដ្ឋី ខ្ញុំថាមិនអីទេអរគុណហើយ លោកបងកុំខ្វះការគូសំបានទេ លោកចៅហ្វាយស្រុកខត់លោកបងប៉ុណ្ណឹងហើយមិននៅទៀតហ៎ពេលនេះចិត្តល្ងាចហើយណាមួយអូនក៏ឃ្លានទៀតយើងនៅហូបបាយនៅទីនេះមួយពេលទៅបានទេលោកបង នាងវុតីធ្វើពុតធ្វើជាខុតលោកសេដ្ឋីដើម្បីនៅផ្ទះលោកចៅហ្វាយស្រុកព្រោះគេគិតឃើញល្បិចកលអាក្រក់មួយបើអញ្ចឹងខ្ញុំសូមអនុញ្ញាតលោកចៅហ្វាយស្រុកដើរមើលជុំវិញផ្ទះបានដែរឬទេបំដាច់នឹងមកហើយកុំអោយខកខានអូមានអីសូមអញ្ជើញអូនតីទៅជាមួយបងទេ អត់ទេលោកបងខ្ញុំសុំនៅទីនេះវិញល្អជាងលោកបងទៅចុះនេះជាឱកាសល្អរបស់ខ្ញុំហើយ អ្នកនាងអ្នកនាងអង្គុយសិនចុះខ្ញុំទៅមើលកូនចៅខ្ញុំមួយភ្លេតហេតុអីក៏ក្រយកថ្នាំមកម្លេះបើមានការអីប្រាប់អ្នកបម្រើខ្ញុំចុះពេលនោះពួកតីក៏ធ្វើពុតពើជាឈឺជើង អូយហេតុអីក៏ឈឺជើងម្លេះលោកចៅហ្វាយស្រុកខ្ញុំដូចជាឈឺជើងណាស់ អូយ៉ាងម៉េចហើយអ្នកនាងតើអ្នកនាងកើតអី មកពីខ្ញុំប្រមូលកំពើឲ្យមើលទៅមកពីខ្ញុំអង្គុយយូរពេកលោកចៅហ្វាយស្រុកខ្ញុំឈឺណាស់ បើអញ្ចឹងចាំមួយភ្លេតទៅខ្ញុំទៅយកថ្នាំលាបជូន អឺមិនបាច់ទេលោកចៅហ្វាយស្រុកបន្តិចទៀតខ្ញុំនឹងបានធូរហើយក៏ប៉ុន្តែលោកចៅហ្វាយស្រុកជួយគ្រាខ្ញុំបន្តិចទៅបានទេព្រោះខ្ញុំក្រោកមិនរួចទេលោកចៅហ្វាយស្រុកជួយច្បាច់ជើងខ្ញុំបន្តិចបានទេ នេះល្អដែរបើលោកសេដ្ឋីឃើញគិតយ៉ាងម៉េចទៅចៅហ្វាយស្រុកម្នាក់នេះដូចជាល្ងងណាស់ឲ្យដៃប៉ុណ្ណឹងហើយនៅមិនដឹងខ្យល់ទៀតគួរឲ្យធុញណាស់ មិនអីទេខ្ញុំអនុញ្ញាតហើយលោកចៅហ្វាយស្រុកជួយខ្ញុំបន្តិចទៅណា ស្រីម្នាក់នេះដូចជាឲ្យដៃយើងតើបើគេឲ្យដៃប៉ុណ្ណឹងហើយនៅចាំអីទៀតបានខ្ញុំជួយបើអញ្ចឹងខ្ញុំច្បាច់ហើយណាពេលនោះនាងបុតីត្រេកអរខ្លាំងណាស់ព្រោះបានលោកចៅហ្វាយស្រុកច្បាច់ជើងឲ្យហើយនាងមានអារម្មណ៍ស្រស់ស្រាយក្នុងខ្លួន សាច់សដល់ហើយយើងដូចជាមានអារម្មណ៍យ៉ាងម៉េចមិនដឹងទេចាំមើលតើគេឲ្យដៃយើងប៉ុណ្ណាទៀតយ៉ាងម៉េចហើយអ្នកនាងបានធូរហើយឬនៅបើមិនទាន់បានធូរទេចាំខ្ញុំទៅយកថ្នាំមកលាបជូនអូខ្ញុំបានធូរបន្តិចហើយអរគុណហើយណាលោកចៅហ្វាយស្រុកពេលនោះលោកសេដ្ឋីក៏បានមកដល់ អូនតីមានរឿងអីគេហើយតើអូនកើតអីគេ គ្មានអីទេលោកបងខ្ញុំអង្គុយយូរពេកតើឈឺជើងបន្តិចបន្តួចទៅណាលោកបងលោកបងមកវិញហើយ អូលោកសេដ្ឋីអ្នកនាងតីប្រមូលកពើខ្ញុំច្របាច់ជើងឲ្យតែប៉ុណ្្នឹងទេខ្ញុំសង្ឃឹមថាលោកសេដ្ឋីមិនប្រកាន់ខ្ញុំទេអូមិនអីទេខ្ញុំអរគុណហើយតែពេលនេះខ្ញុំសូមលាលោកចៅហ្វាយស្រុកទៅផ្ទះវិញហើយ ព្រោះខ្ញុំប្រញាប់មានការងារធ្វើច្រើនណាស់ អូពិតមែនហើយលោកសេដ្ឋីមិននៅហូបបាយសិនទេខ្ញុំគិតថាចាំថ្ងៃក្រោយទៅចោះតែពេលនេះខ្ញុំប្រញាប់ណាស់តោះអូនតីយើងទៅផ្ទះវិញ ចាលោកបងពេលនោះនាងតីក៏បានឲ្យភ្នែកលោកចៅហ្វាយស្រុកហើយនាងក៏ដើរចេញទៅ ខ្ញុំមើលតែប្រពន្ធលោកស្ថីម្នាក់នេះដូចជាមិនធម្មតាទេហើយអុយភ្នែកយើងទៀតហឺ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  នាងយ៉ែមលោកបងមកវិញហើយឬនៅនៅទេលោកស្រីពិតមែនហើយលោកស្រីហេតុអីលោកស្រីមិនទៅសួរអ្នកនាងច័ន្ទទៅក្រែងអ្នកនាងច័ន្ទដឹងនេះឯងហ៊ានសក់ឲ្យយើងផងណាយើងដឹងហើយថាយើងត្រូវសួរអ្នកណាគេខ្លះនោះពិតជារំខានមែនពិតជារំខានមែនបើដឹងថាខ្ញុំរំខានមកសួរខ្ញុំធ្វើអីចោះលោកបងចាំខ្ញុំផងលោកបងដើរលឿនម្លេះខ្ញុំដើរមិនទាន់ទេ បើដើរមិនទាន់ដើរឲ្យលឿនមកព្រោះបងប្រញាប់ លោកបងហឹមគួរឲ្យធុញណាស់ នៅជាមួយអាកាចាស់នេះយូរយូរទៅដូចជាគ្មានក្តីសុខសោះពេលសុំលុយពេលណាក៏មិនដែរឲ្យច្រើនដែរយើងធ្វើល្អសិនចុះចាំដល់ពេលយើងពេលណាអាកាចាស់ឯងនឹងបានដឹងគ្នាហើយ លោកបងមកវិញហើយហ៎ហើយលោកបងទៅមកពីណាអាត្មានេះហើយទៅតែមកដល់បងទៅផ្ទះលោកចៅហ្វាយស្រុកបើមានការអីចាំនិយាយគ្នាស្អែកព្រឹកចោះតែពេលនេះបងទៅបន្ទប់ហើយលោកបងឈប់សិនលោកបងយ៉ាងម៉េចហើយអ្នកបងពេលដែរលោកបងមិននាំទៅជាមួយមានអារម្មណ៍យ៉ាងម៉េចដែរឬមួយក៏នៅមិនសោះបានន័យថានាងឯងទៅជាមួយលោកបងមែនទេអញ្ចឹងតើបានជាមិនឃើញនៅផ្ទះអ្នកណាថាយើងនៅមិនសុខយើងនេះនៅផ្ទះសប្បាយសឹងអីហើយនឹងពិតមែនហើយអ្នកបងអ្នកបងច្រណែនខ្ញុំមែនទេបានជាធ្វើមុខបែបនេះខ្ញុំគិតថាវាសនាយើងទាំងពីរវាខុសគ្នាណាស់អ្នកបងវាសនាខ្ញុំនេះវាខ្ពស់ជាងអ្នកបងបានជាលោកបងមិនយកទៅជាមួយអ្នកបងចាស់ហើយខ្ញុំគិតថាអ្នកបងគួរតែទៅវត្តទៅវាខ្លះទៅក្រាញ់បន់វាជួយនេះឯងហ៊ានថាឲ្យយើងផងហ៎នាងខ្ទៃនាងឯងផ្ញើទុកសិនចុះបើដល់វេនយើងពេលណាយើងនឹងធ្វើមុខនាងឯងនេះមើលលែងស្គាល់គួរឲ្យក្តៅចិត្តណាស់ បងយ៉ែមតើមានរឿងអីទៅអ្នកណាមកស្រែកអាឡូអាឡានៅទីនេះហើយលើដល់បន្ទប់ខ្ញុំទៀតផងអូតើមានអ្នកណាទៀតទៅអ្នកនាងគឺអ្នកស្រីទី1ទី2នឹងណាឆ្លោះគ្នាមើលតែឆ្កែអូច្រឡំមាត់ឆ្លោះគ្នាមើលមានតែឯងខ្ញុំខ្ជិលនឹងសួរគាត់ទាំងពីរនឹងណាពិតមែនហើយបងយ៉ែមចុះលោកពុកត្រឡប់មកវិញហើយឬនៅអូអ្នកនាងលោកម្ចាស់ត្រឡប់មកវិញហើយនៅក្នុងបន្ទប់ឯណោះអញ្ចឹងល្អហើយបងទៅធ្វើការចុះខ្ញុំទៅរកលោកពុកហើយចាអ្នកនាងលោកបងលោកបងហត់ទេខ្ញុំគក់ច្របាច់ឲ្យណាក្រែងលោកបងបានធូរខ្លះបើអញ្ចឹងគក់ច្របាច់មកបងកំពុងតែឈឺខ្លួនប្រានផងលោកបងលោកបងទៅផ្ទះលោកចៅហ្វាយស្រុកហេតុអីក៏មិននាំអូនទៅផងហេតុអីលោកបងនាំនាងត្រីទៅដែរលោកបងធ្វើមិនស្មើគ្នាទល់សោះលោកបងពិតជាលំអៀងមែនបងគិតថារឿងនេះគ្មានអ្វីសំខាន់ទេហើយថ្ងៃនេះហេតុអីអូនមកយកចិត្តបងទៅវិញលោកបងនេះលោកបងភ្លេចហើយមែនទេថ្ងៃនេះជាវេនអូនណាយើងពីរនាក់ខានមានក្តីសុខនឹងគ្នាយូរណាស់ហើយនេះលោកបងមិនគិតខ្លះទេអីអូពិតមែនហើយបងក៏គិតអញ្ចឹងដែរបើអញ្ចឹងយើងចាប់ផ្ដើមទៅលោកបងលោកបងតិចតិចណាលោកបងថ្ងៃនេះលោកចៅហ្វាយស្រុកស្លៀកពាក់ស្អាតបាត់ដល់ហើយខ្ញុំពិតជាសប្បាយចិត្តមែនអូថ្ងៃនេះខ្ញុំតែងខ្លួនស្អាតបន្តិចហើយព្រោះថ្ងៃនេះជាថ្ងៃពិសេសរបស់កូនយើងទាំងពីរនោះអីពិតមែនទេលោកសេដ្ឋីអូពិតមែនហើយលោកបងកុំនិយាយគ្នាយូរពេកចិត្តដល់ម៉ោងយើងត្រូវតែចងដៃកូនហើយណាលោកបងអូពិតមែនហើយបើអញ្ចឹងយើងទៅកុំអែអងយូរពេកលោកចៅហ្វាយស្រុកបាទលោកសេដ្ឋី មួយខែក្រោយមកពេលនោះនាយដនមិនសប្បាយចិត្តឡើយព្រោះតែធ្វើតាមចិត្តលោកឪពុកគេមិនគិតពីខ្លួនឯងឡើយចំណែកនាងច័ន្ទវិញនាងសប្បាយចិត្តណាស់ព្រោះមិននឹកស្មានថាមានថ្ងៃនេះកម្មវិធីក៏បានចប់សព្វគ្រប់ហើយណាស់ដែរពួកគេក៏បានទៅផ្ទះរៀងៗខ្លួនពេលនោះកូនកន្លោះកូនក្រមុំរួចហើយណាស់ដែរនាយដនចិត្តគេនៅមិនស្ងប់ឡើយ